ងអស់គ្នាថ្ងៃនេះយើងមកអាំងពោតភ្លៅមន់ញ៉ាំជាមួយទឹកខ្ទិះដូងអូយនេះមកពោតយើងល្អល្អហ្មងហើយមើលសាច់នេះអូបងប្អូនរសសាច់នឹងណែនហ្មងហើយបន្តមកទៀតភ្លៅមន់យើងនេះអូក៏ល្អដែរហើយភ្លៅមន់នឹងធំធំហ្មងហើយគ្រឿងសំរបស់យើងវិញយើងមានដកដកគោខាប់ផ្លឹកខ្ទឹមម្ទេសក្រៀមហើយនឹងខ្ទិះដូងហើយបងប្អូនកុំភ្លេចអសោះប្រេងឆាហេតុតិចេះគឺល្អសម្រាប់សុខភាពយើងយើងធ្វើម្ហូបអានគ្រប់មុខទៀតណានេះឥឡូវយកភ្លៅមន់នឹងទៅលាងទឹកឲ្យស្អាតសិនយើងយើងភ្លៅមកស្អាតសិនណាអូបងប្អូនភ្លៅយើងធំធំល្អល្អហ្មងនេះបន្តមកទៀតយើងបកកាត់ខ្ជុងអាំងភ្លៅមកនេះអាំងពោតសិនណាដៃកាត់ចេញដែរមើលកន្លែងគេផងបាយបាយយើងចាប់បានដាក់ខ្ជុំណាឲ្យដកដាក់ហាមឲ្យដងថាអូខេនេះបន្តមកទៀតយើងប្រឡាក់ផ្លូវមន់សិនណាដាក់ទឹកស៊ីអ៊ីវចូលដាក់មកថាសមកបន្តមកទៀតស្ករសស្ករសម្រេចម្សៅស៊ុបបន្តមកទៀតម្ទេសម៉ត់ទៀតម្ទេសម៉ត់ហើយយើងច្របល់ឲ្យសព្វជាមួយផ្លែមន់យើងសិនណាអូយបងប្អូនអើយទៅណងមែនតែនហ្មងមិនចឹងជួយឲ្យជោគចឹងណាហើយយើងយកឲ្យស្បចឹងទៅយើងអាំងទៅបានឆ្ងាញ់យើងបានកាត់ល្អណាអូនេះវាសុខក្តៅក្តៅចាំមកអាំងពោតឆាប់ឆ្អិនយើងទៅមកទៅយើងអាំងភ្លៅមាន់ម្ដងអូនក៏ហមល្អមកខ្ញុំក៏ដាក់អំទេសឆើដឹងតាហិលទៀតហើយត្រៀមខ្លួនណាមកទៅយើងពុកខ្ទិះដូងម្ដងណាយើងចាក់ទឹកចងខ្ទិះដូងសិនយើងច្របាច់ចឹងមកឲ្យវាចេញខ្ទិះបានច្រើនណាមុនអាំងយើងបានឆ្អិនណាឥឡូវស្រកថាសសិនណាអូក្លិនវិញដល់ឈ្ងុយគីមល្អមកស្រង់ថាសហើយយើងបកត្រក់ពោតសិនណាហើយយើងយកអាំងសាទៀតណាឲ្យវាឆ្អិនល្អ
ដាក់វាបុកចឹងមកអូសាច់វិញណែនហ្មងសាច់ពោតណែនម្ដងហ្មងជើងមានឆ្អិនខ្លះហើយណាឡើងស្រងថាសិនណាអូនេះឡងល្អហ្មងនេះឆ្អិនហ្នឹងយើងយកដាក់ថាសិនតោះមកទៅយើងកោតទឹកខ្ទិះយើងចាក់ទឹកខ្ទិះដូងចូលសិនហើយយើងបងអស់ខ្ទិះយើងបានពុះល្អសិនណាយើងអត់ពូល្អបើតោះមកតិចយើងបងអំបិលចូលបន្តិចទឹកដោះគោខាងបើតោះមកតិចយើងបងលឹកខ្ទឹមចូលយើងកោតលឹកខ្ទឹមយើងបានឈ្ងុយល្អសិនណាដូងយើងបានរួចឥឡូវយើងចាក់ដាក់ខ្ទឹមចូលទឹកសោកមួយគូតមកតិចស្រូបទឹកទីពីលើផ្លូវមន់ណាអូយទៅណោមែនទែនទឹកខ្ទិះយើងនឹងឈ្ងុយល្អហ្មងយើងសុកទឹកខ្ទិះពីលើផ្លូវមន់ចឹងមកអូយកណោហ្មងក្លិនវានឹងឈ្ងុយតោះមកទៀតយើងស្រូបលើពោតចឹងមកពតអាំងជាមួយផ្លូវមន់អាំងមកជើងបានរីករាល់ហើយបងប្អូននួយចំណងមែនតើនេះខ្ញុំជលក់សឹងតឹងបែងចឹងហ្មងអត់ឯកាកាត់ចឹងអាយហ្មងមកខ្ទៀនពេញហ្នឹងនេះជើងជលក់មកជាមួយទឹកខ្ទិះយើងហ្នឹងបងប្អូនហើយជលក់ឲ្យជោគចឹងមកបានឆ្ងាញ់ចំណងមែនតើដាក់កន្លែងពូឡើងផ្អែមហ្មងអាយឆ្ងាញ់ហ្មងឈ្ងុយលើមួយខ្ញុំមកញ៉ាំគ្រីមមកហើយហើយបងហើយមែននេះស្រូបទៀតហើយឆ្ងាញ់ស្រូបចឹងមិនឆ្ងាញ់ទឹកខ្ទិះយើងស្រូបឲ្យជោគចឹងមកមកបងម្ដងនេះយើងស្រូបចឹងមកឈ្ងុយណាអូយមកញ៉ាំមកបងលើមន់ម្ដងឆ្ងាញ់ណាស់ជ្រក់មន់ម្ដងជាមួយទឹកខ្ទិះម្ដងអូយជាតិមកបងប្អូនអូ
ស្អាតហ្មងគឺស្អាតមែនតើបាយបាយ